គ្រប់ជាសួរទៅកាន់អតិថិជនរបស់ Subaru នាងខ្ញុំវិជ្ជការសម្រាប់សប្តាហ៍នេះគឺក្រុមហ៊ុន Subaru មានចាដំណឹងពិសេសជូនបងបងទៀតហើយសម្រាប់ថ្ងៃទី15 16ខែមីនានេះផងដែរក្រុមហ៊ុនមាន promotion ចាពិសេសជូនទៅកាន់អតិថិជនដែលកំពុងតែស្វែងរកនៅរថយន្តដែលផ្ដោតទៅលើគុណភាពសុវត្ថិភាពភាពរឹងមាំក្រុមហ៊ុនមាន promotion បញ្ចុះតម្លៃរហូតដល់10000ដុល្លារហើយអ្វីដែលសំខាន់គឺយើងលក់លាងស្តុកផងដែរអញ្ចឹងខ្ញុំជឿថាអតិថិជនដែលតម្រូវការរថយន្ត brand របស់ជប៉ុនបងបងនឹងទទួលបានចាអត្ថប្រយោជន៍ច្រើនមែនទែនពីក្រុមហ៊ុនទីមួយគឺក្រុមហ៊ុនមានថែមជាមួយនឹងកម្រាលជើងជូនបងបងមួយឈុតយើងមានថែមជូនជាមួយនឹងសេវាធ្វើសាក់លេខវែងជូនបងបងយើងមានថែមជាមួយនឹងការបដូរប្រេងជូនបងបងរហូតដល់10ដងឬក៏5ឆ្នាំហើយបូករួមជាមួយនឹងការធានាលើម៉ាស៊ីនរហូតដល់រយៈពេលយូរគឺចា5ឆ្នាំឬក៏100,000គីឡូផងដែរអញ្ចឹងកុំអាកាសនេះកន្លងផុតទៅបងបងណាថ្ងៃទី15 16ខែមីនានេះផងដែរអញ្ចឹងខ្ញុំជឿថាបងបងដែលគាត់ធ្វើការបើកសាកជាមួយនឹងរថយន្ត Subaru បងបងនឹងទទួលបានបទពិសោធន៍ថ្មីជាមួយនឹងរថយន្តដែលផ្ដោតទៅលើសុវត្ថិភាពនេះផងដែរចាអញ្ចឹងនាងខ្ញុំវិជ្ជការសូមអរគុណសូមគោរពលា។